្រជាពលរដ្ឋបានរាយការណ៍មកថានៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2023អាជីវកម្មប្រមូលផ្ដុំចាយចាយនិងពិឃាតបាក់សីមួយកន្លែងស្ថិតនៅភូមិព្រែកតាបែនឃុំព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលមានម្ចាស់ឈ្មោះលងច័ន្ទនារីនៅតែបន្តលួចបើកដំណើរការបើទោះបីជាអាជីវកម្មមួយនេះធ្លាប់ត្រូវបានក្រុមការងារជំនាញរបស់ក្រសួងកសិកម្មមន្ទីរកសិកម្មខេត្តកណ្ដាលនិងអាជ្ញាធរមូលដ្ឋានចុះទៅបិទការពីចុងខែមករាឆ្នាំ2023កន្លងទៅថ្មីថ្មីនេះក៏ដោយលោកប៊ុនតួនស៊ីម៉ូណាប្រធានមន្ទីរកសិកម្មខេត្តកណ្ដាលបានប្រាប់ភ្នាក់ងារព័ត៌មាន Fresh News ថាអាជីវកម្មប្រមូលផ្ដុំចាយចាយនិងពិឃាតបាក់សីខាងលើនេះធ្វើនៅទីតាំងក្បែរមាត់ទន្លេធ្វើឲ្យប៉ះពាល់បរិស្ថានយ៉ាងខ្លាំងហេតុនេះហើយបានជាកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2022លោកបានឲ្យបិទអាជីវកម្មសិននិងរងចាំបដូរទីតាំងថ្មីសមស្របទៅតាមបច្ចេកទេសនិងមានលិខិតអនុញ្ញាតត្រឹមត្រូវតាមច្បាប់លោកបន្តថាដោយសារម្ចាស់អាជីវកម្មមិនអនុវត្តតាមកាលពីចុងខែមករាឆ្នាំ2023មន្ត្រីអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វនៃក្រសួងកសិកម្មនិងមន្ត្រីមន្ទីរកសិកម្មខេត្តកណ្ដាលក៏បានចុះទៅពិនិត្យនិងបិទទៀតផងដែរប៉ុន្តែបើតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋរហូតដល់ថ្ងៃទី2ខែកុម្ភៈឆ្នាំ2023អាជីវកម្មខាងលើនៅតែលួចបើកដំណើរការដដែលនិងសូមឲ្យមន្ត្រីជំនាញនិងអាជ្ញាធរចុះពិនិត្យហើយចាត់វិធានការតាមច្បាប់ឲ្យតឹងរ៉ឹងផង